ដោយសារដល់ឡែកគ្រប់ម៉ូដែលនៃប្រេម៉ូតូអគ្គិសនីថៃជីខាងបងអូនគឺជាប្រភេទម៉ូតូអគ្គិសនីដែលមានប្រព័ន្ធការពារជំរាបទឹកខ្ពស់បងប្អូនបាទអញ្ចឹងអត់អត់ភ័យណាបងប្អូនបាទអាចជិះកាត់ទឹកបានលាងទឹកបានបាញ់ទឹកបានមកស្រឡាញ់បងប្អូនបាទកុំភ័យកុំព្រួយកុំបារម្ភទេបាទថ្ងៃនេះគឺថាបាញ់ទឹកស្រូលទឹកឲ្យកូនចៅទេអញ្ចឹងណាបងប្អូនបាទបងប្អូនដល់ឡែកឥឡូវនេះគឺថារដូវវស្សាខែភ្លៀងយើងបានមកដល់ហើយបាទអញ្ចឹងម៉ូតូអគ្គិសនីថៃជីរបស់យើងគឺជាជម្រើសដ៏ពិសេសសម្រាប់ពុកម៉ែបងប្អូនធ្វើការជ្រើសយកទៅប្រើប្រចាំថ្ងៃបាទមិនថាតែរដូវវស្សាទេបងប្អូនប្រើប្រចាំថ្ងៃក៏ត្រូវដែរបាទដោយសារដល់ឡែកគ្រប់ម៉ូដែលនៃប្រេម៉ូតូអគ្គិសនីថៃជីខាងបងប្អូនគឺជាប្រភេទម៉ូតូអគ្គិសនីដែលមានប្រព័ន្ធការពារជំរាបទឹកខ្ពស់បងប្អូនបាទអញ្ចឹងអត់អត់ភ័យណាបងប្អូនបាទអាចជិះកាត់ទឹកបានលាងទឹកបានបាញ់ទឹកបានមកស្រឡាញ់បងប្អូនបាទកុំភ័យកុំព្រួយកុំបារម្ភដោយឡែកសម្រាប់ឥឡូវនេះពីខាងក្រុមហ៊ុនកំពុងតែមាន promotion ពិសេសបាទបងប្អូន promotion ត្រឹមតែ20គ្រឿងចុងក្រោយណាបាទ20គ្រឿងចុងក្រោយបងប្អូនអបអរជាមួយថាត្រៀមជាមួយនឹងអឺបើថារដូវវស្សាបាទដែលត្រៀមភ្លៀងនេះណាបាទអញ្ចឹងយើង promotion ជូនទៅកាន់បងប្អូនទាំងអស់គ្នាត្រឹមតែ20គ្រឿងទេជាមួយនឹង promotion ពិសេសដែលបំផ្លាប់ពីធ្លាប់មានពីមុនមកទេបងប្អូនបាទព័ត៌មានលម្អិតផ្សេងៗបងប្អូនអាច chat មកកាន់ page ផ្លូវការថៃជាកម្ពុជាឬក៏បងប្អូនចង់អញ្ជើញមកមើលផ្ទាល់តេស្តផ្ទាល់នៅក្រុមហ៊ុន showroom របស់យើងក៏បានដែលមានអាស័យដ្ឋាននៅលើបណ្ដោយផ្លូវ271ផ្ទះលេខ480សង្កាត់បឹងតពុនខណ្ឌមានជ័យរាជធានីភ្នំពេញ។